ឆ្ងាញ់ណាស់កូន T-Base Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អវិធីស្រោចព្រះសុគន្ធវារីប្រគេនសម្ដេចសង្ឃនាយករង3ព្រះអង្គនៃព្រះពុទ្ធសាសនាដែលនៅព្រឹកនេះគឺសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីបានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងពិធីស្រោចស្រពព្រះសុគន្ធវារីប្រគេនទៅដល់សម្ដេចព្រះសង្ឃនាយករង3ព្រះអង្គដែលព្រះមហាក្សត្រទើបតែត្រាស់បង្គាប់តែងតាំងថ្មីថ្មីពិធីស្រោចស្រពព្រះសុគន្ធវារីដែលត្រូវបានប្រារព្ធឡើងនៅឯវត្តសុវត្តមុនីសវណ្ណហើយវត្តចម្ពុះក្អែកដោយសម្ដេចព្រះសង្ឃនាយករងទាំង3ព្រះអង្គដែលនឹងត្រូវបានស្រោចស្រពព្រះសុគន្ធវារីនៅព្រឹកនេះតែម្ដងនោះគឺមានសម្ដេចព្រះពោធិវង្សអមលំហេងសម្ដេចព្រះសង្ឃនាយករងទី1សម្ដេចព្រះវណ្ណរតន៍ណយចរិកសម្ដេចព្រះសង្ឃនាយករងទី2និងសម្ដេចព្រះឧត្តមវង្សាមួងរាសម្ដេចព្រះសង្ឃនាយករងទី3សូមបញ្ជាក់ជូនដល់លោកលោកស្រីផងដែរថាសម្ដេចព្រះសង្ឃនាយកទាំង3ព្រះអង្គត្រូវបានព្រះមហាក្សត្រខ្មែរព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីត្រាស់បង្គាប់ដំឡើងនិងតែងតាំងជាសម្ដេចព្រះសង្ឃនាយករងទី1ទី2និងទី3កាលពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2020កន្លងទៅដោយពិធីស្រោចស្រពសុគន្ធវារីនេះគឺជាទំនៀមទម្លាប់ប្រពៃណីបរមបុរាណខ្មែរតាមបែបព្រះពុទ្ធសាសនាក្នុងចំណោមទំនៀមទម្លាប់ប្រពៃណីបុរាណខ្មែរដទៃទៀតដែលបុព្វបុរសខ្មែរបានបន្សល់ទុកឲ្យកូនចៅជំនាន់ក្រោយដើម្បីបន្តវេនពីពួកគាត់តទៅហើយទំនៀមទម្លាប់នេះគឺមានដើមកំណើតតាំងតែពីយូរណាស់មកហើយហើយនៅតែបន្តប្រតិបត្តិរហូតដល់សព្វថ្ងៃនេះផងដែរនៅក្នុងពិធីស្រោចស្រពព្រះសុគន្ធវារីនោះផងដែរគឺមានពិធីការដែលបានសោតនៅព្រះប្រវត្តិរូបរបស់សម្ដេចព្រះសង្ឃនាយកទាំង3ព្រះអង្គផងដែរហើយទន្ទឹមនឹងនោះអ្វីដែលជាការកត់សម្គាល់គឺប្រសាសន៍សំខាន់សំខាន់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដែលបានថ្លែងនៅក្នុងសន្ទរកថារបស់ខ្លួនសំណេះសំណាលក្នុងឱកាសនោះគឺជាចំណុចសំខាន់សំខាន់ដែលដកស្រង់ដែលរួមមានការតែងតាំងតំណែងមិនមែនលំបាកតែផ្នែកអាណាចក្រនោះទេសូម្បីតែខាងវិស័យពុទ្ធចក្រក៏មានការលំបាកផងដែរហើយសម្ដេចក៏បានបញ្ជាក់ថាលោកទេសរដ្ឋមន្ត្រីហឹមឆែមដែលជារដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាគឺកំពុងតែធ្លាក់ខ្លួនឈឺនិងចូលសម្រាកនៅឯមន្ទីរពេទ្យហើយសម្ដេចបានបញ្ជាក់ផងដែរថានៅលើពិភពលោកនេះគឺមានចំនួនផ្នែកសាសនាច្រើនជាអណេកដូច្នេះការគ្រប់គ្រងរដ្ឋមួយទាមទារឲ្យមានការធ្វើនូវសុខដុមរីកម្មលើផ្នែកសាសនាជាសំខាន់ដោយព្រះសង្ឃទាំងផ្នែកមហានិកាយនិងធម្មយុត្តមានភាពសុខដុមនឹងគ្នានាពេលបច្ចុប្បន្ននៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលនៅអតីតកាលនោះគឺមានប្រវត្តិសាស្ត្រជូរចត់ដែលសាសនាត្រូវបានបំផ្លិចបំផ្លាញហើយសម្ដេចក៏បានរំលឹកផងដែរថាសាសនានៅកម្ពុជាត្រូវបានបំផ្លិចបំផ្លាញទាំងស្រុងនៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមដែលក្នុងនោះដែរគឺសម្ដេចបានបញ្ជាក់អំពីទួនាទីភារកិច្ចសំខាន់បំផុតរបស់ព្រះសង្ឃគឺពញ្ញុលប្រជាពុទ្ធបរិស័ទឲ្យចូលរួមនៅគោរពប្រតិបត្តិនៅក្បួនខ្នាតព្រះពុទ្ធអាវ៉ាតហើយនឹងថែរក្សានៅសុខសន្តិភាពរបស់ប្រទេសជាតិហើយបើផ្នែកអាណាចក្រត្រូវដួលរលំនោះផ្នែកពុទ្ធចក្រក៏មិនអាចឈរជើងបាននោះដែរបាទអរលោកស្រីប្រិមិត្តព័រម